បាទអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពបាទថ្ងៃនេះសុខាតោយើងខ្ញុំសូមធ្វើបច្ចុប្បន្នភាពឡានដែលមានក្នុងស្តុកស្រាប់បាទសម្រាប់ពុកម៉ែបងប្អូននៅកំពង់ស្វាយរឡានដែលមានប្រវត្តិប្រើប្រាស់ច្បាស់លាស់ត្រឹមត្រូវជាលក្ខបាទអ្នកលក់ប្រាប់ត្រង់ត្រង់កុំភ្លេចមកទិញនៅសុខាអូតូបច្ចុប្បន្នទីតាំងសុខាតោយើងខ្ញុំយើងមានទីតាំងនៅទីរួមខេត្តសៀមរាបបាទនេះជាប្រភេទឡានដែលមានក្នុងស្តុកទៅទៀតចាំខ្ញុំបတ်ជូនតកតងជាមួយនឹងស្តុកនីមួយនីមួយថាតើអបសិននៃខ្លះតម្លៃប៉ុន្មានខ្លះអញ្ចឹងបងប្អូនចំណាយពេលប្រហែលជា3នាទីទស្សនាវីដេអូនេះនឹងបានជ្រាបអំពីតម្លៃបច្ចុប្បន្នសម្រាប់ឡាន Pick up ឬដូច SUV ផងដែរបាទសុខាអូតូយើងមានសេវាកម្មទិញបាទលក់បង់រំលោះហើយនឹងវាយដូររថយន្តគ្រប់ប្រភេទផងដែរបាទទិញស្រួលលក់ស្រួលបងប្អូនណាបាទបងប្អូនទិញក៏បានលក់ក៏បានវាយដូរក៏បានហើយបងរំលោះបានគ្រប់ខេត្តផងដែរបាទអញ្ចឹងតិចទៀតជាខ្ញុំតើលំអិតជូនបងប្អូនណាបាទអញ្ចឹងបងប្អូនចង់លក់ក៏យើងទទួលទិញបងប្អូនទិញឡានដែលមានប្រវត្តិច្បាស់លាស់ជាក់លាក់ត្រឹមត្រូវកុំភ្លេចមកទិញនៅសុខាអូតូបានបាទទីតាំងនៅទីរួមខេត្តសៀមរាបបងប្អូនណាបាទមានឡានចូលស្តុកថ្មីថ្មីច្រើនគ្រឿងជារៀងរាល់ថ្ងៃផងដែរតោះឥឡូវខ្ញុំសូមតើលំអិតមួយបាទស្តុកទី1នេះគឺជាប្រភេទ Corolla Cross ឆ្នាំ2022 Full Option ឡាននៅស្អាតដូចថ្មីតម្លៃ36កន្លះបងប្អូនតម្លៃចរចាបាទអញ្ចឹងបន្តមកទៀតយើងមានប្រភេទ Mazda BT50 ឆ្នាំ2021ប្រើលេខអូតូប៉ុង1ម៉ាស៊ីន 2.2 ឆ្វេងស៊ីនក្រុមហ៊ុនបាទតម្លៃ 26,900 នេះជូនឡានស្អាតដូចថ្មីបាទមកគ្រឿងនេះគឺជាប្រភេទ Ford Ranger Voltrak ឆ្នាំ2016 Full Optionបាទម៉ាស៊ីន 3.2 លេខអូតូកាពីតាស់ប៉ុង2ម៉ាសុទ្ធយើងខ្ញុំលក់តម្លៃល្អ 28,000 ចរចាបាទមួយគ្រឿងនេះគឺជាប្រភេទ Hilux Revo Premium 018 Full Option Update ឡើងទៅ Rally 020 Full ទឹកថ្នាំស៊ីនមួយជុំយើងខ្ញុំលក់តម្លៃជាពិសេស 36,000 តម្លៃចរចាធានាជូនឡានស្អាតលះខ្លាំងបាទមួយគ្រឿងនេះគឺជាប្រភេទ Hilux Revo Rally 022 Full Optionបាទឡានគឺលេខគ្រឿងតុបតែងអស់ $60,000 ជាតិយើងខ្ញុំលក់តម្លៃល្អខ្លាំងបងប្អូនបាទ43,900ចរចាឡានស្អាតខ្លាំងតែម្ដងបាទមួយគ្រឿងនេះគឺជាប្រភេទ Ford Ranger Voltrak ឆ្នាំ2022 Full Option ប្រើ Smart Key ប៉ុង2 Auto Capacitas បាយតបោម៉ាសុទ្ធ100គីឡូ8លីត្រយើងខ្ញុំលក់តម្លៃ45,000ចរចាទឹកថ្នាំស៊ីនមួយជុំបាទមួយគ្រឿងនេះគឺជាប្រភេទ Ford Ranger Voltrak ឆ្នាំ2021 Full Option បាទម៉ាស៊ីន Bi Turbo បាទ Smart Key បំពេញ Auto Capacitas Full ពេញស្អាតលះខ្លាំងទឹកថ្នាំស៊ីនមួយជុំយើងខ្ញុំលក់តម្លៃជាពិសេសបងប្អូន 38,000 ចរចាបាទមួយគ្រឿងនេះគឺជាប្រភេទ Land Cruiser ឆ្នាំ2001ខួប50ឆ្នាំពណ៌ទឹកមាសជាប្រភេទឡានស្អាតម៉ាស៊ីនគឺនៅស្អាតរហូតដល់ 90% បាទ100គីឡូ9ទៅ10លីត្រទេបាទបំពេញ Auto Capacitasបាទតម្លៃវា 29,900 បាទស្តុកចុងក្រោយនេះគឺជាប្រភេទ Lexus 330ឆ្នាំ04ប៉ុង2 Best Option លក់តម្លៃជាពិសេសបងប្អូន 17,500 ចរចាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានបំណងបាទទិញឬក៏លក់អាចតាក់ទងឆាតមកពេកផ្ទាល់ឬក៏លេខទូរស័ព្ទនៅលើអេក្រង់ក្នុងវីដេអូនេះស្រាប់បាទទីតាំងយើងខ្ញុំយើងមានទីតាំងនៅទីរួមខេត្តសៀមរាបយើងមានសេវាកម្មទិញលក់បង់រំលោះនិងកាត់ដូររថយន្តគ្រប់ខេត្តផងដែរបាទអញ្ចឹងវីដេអូដល់ទីបញ្ចប់គោរពជូនពរពុកម៉ែបងប្អូនជួបប្រទះតែក្តីសុខក្តីចម្រើនគ្រប់គ្រប់គ្រួសារអរគុណគោរពលា